នាំមកជួយលោកអ្នកដោយ CJCC ជាមជ្ឈមណ្ឌលបណ្ដុះសហគ្រិននិងពង្រីកអាជីវកម្ម Manulife ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត ក្លឹបហាត់ប្រាណសុខៈជាកន្លែងបង្កើតសុខភាពនិងជំនួយ Hopper Optic ស្រទាប់ Nano Ceramic ការពារកម្ដៅថ្ងៃនិង UV បាទជំរាបសួរទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាទូរទស្សន៍ CNC ពីកម្មវិធីពិភាក្សាធុរកិច្ចថ្ងៃនេះបាទនៅក្នុងថ្ងៃនេះគឺប្រធានបទបន្តកាលពីសប្តាហ៍មុនដែលកាលពីសប្តាហ៍មុនទស្សនិកជនបានជួបជាមួយលោកស៊ុំសម្បត្តិនិងលោកសុយសវុតនិយាយអំពីគោលការណ៍ទូទៅនៃផ្នែកទីផ្សារក៏ដូចជានិយមន័យហើយនឹងរំលឹកខ្លះមានខ្លះអំពីគេហៅថារបៀបក្នុងការធ្វើទីផ្សារឲ្យបានទទួលជោគជ័យប៉ុន្តែមិនតន់លម្អិតនៅឡើយទេប៉ុន្តែនៅក្នុងថ្ងៃនេះគឺយើងចូលផ្នែកយុទ្ធសាស្ត្រលម្អិតនៅក្នុងផ្នែកទីផ្សារនេះតែម្ដងយុទ្ធសាស្ត្រខ្ញុំសូមរំលឹកដែរពាក្យថាយុទ្ធសាស្ត្រគឺមិនពិបាកទេគឺពាក្យថាយុទ្ធសាស្ត្រថាតើធ្វើវារបៀបណាដើម្បីទទួលបានផលល្អនោះគឺថានឹងហើយជាយុទ្ធសាស្ត្រផលដែលរបៀបធ្វើដែលល្អបំផុតបាទដូចជាជំរឹះដែលយើងបន្ទាប់ពីយើងគិតគូរអត់អន់ហើយយើងចាត់ទុកថារបៀបមួយនឹងហើយដែលយើងត្រូវជ្រើសរើសហើយនោះហើយជាយុទ្ធសាស្ត្របាទអញ្ចឹងខ្ញុំសូមជម្រាបសួរលោកសម្បត្តិសាថ្មីបាទហើយជម្រាបសួរលោកសុវត្ថិបាទជាថ្មីបាទសូមរំលឹកឡើងវិញដែរថាលោកសម្បត្តិគឺជានាយកប្រតិបត្តិរបស់ក្រុមហ៊ុនថ្នាំពណ៌ជាតិដែលហៅថា Campaign ហើយលោកសុយសវុតគឺជាគ្រូបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំដែលកំពុងតែបណ្ដុះបណ្ដាលដល់គេថាក៏ដូចជាសហគ្រិននិងនិស្សិតនិងបុគ្គលិកតាមបណ្ដាក្រុមហ៊ុននៅក្នុងវិស័យឯកជនដែលកំពុងតែមានតម្រូវការកើនឡើងផ្នែកភាពជាអ្នកដឹកនាំដែលតម្រូវការបង្កើនប្រសិទ្ធភាពនៅក្នុងការដឹកនាំធុរកិច្ចក៏ដូចជាដឹកនាំអាជីវកម្មនោះគឺថាត្រូវការជំនាញភាពជាអ្នកដឹកនាំនេះអញ្ចឹងលោកសម្បត្តិខ្ញុំសូមឲ្យលោករំលឹកឡើងវិញដែរអំពីទីផ្សារសប្តាហ៍មុនលោកមានប្រសាសន៍ថាយុទ្ធសាស្ត្រគឺមាន4សំខាន់ហើយ4សំខាន់ទី1មាន product price place និង promotion បាទអញ្ចឹងដល់ពេលយើងនិយាយអំពីយុទ្ធសាស្ត្រស៊ីជម្រៅរបៀបធ្វើតែរបៀបធ្វើនឹងយើងធ្វើយ៉ាងម៉េចឲ្យយកអា4ហ្នឹងទៅធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យទទួលបានជោគជ័យផ្លែផ្កាទៅតាមអ្វីដែលយើងចង់បានបាទសូមអរគុណបាទហើយសូមជម្រាបសួរប្រិយមិត្តទូរទស្សន៍ CNC ជាសារជាថ្មីម្ដងទៀតបាទសម្រាប់សប្តាហ៍ថ្មីនេះហើយខ្ញុំជឿថាយើងបានសុខសប្បាយបាទសុខភាពល្អទាំងអស់គ្នាបាទជាពិសេសប្រិយមិត្តដែលកំពុងតែតាមដានស្ដាប់ CNC នេះខ្ញុំសូមបញ្ជាក់បន្តិចទាក់ទងនឹង PT1 ថាផលិតផលណាបាទផលិតផលបងប្អូនក្នុងសម័យទំនើបជាទូទៅកម្រនឹងមានផលិតផលថ្មីឬសេវាកម្មថ្មីណាជាទូទៅការពិតគំនិតទេដែលថ្មីបាទគំនិតទេដែលថ្មីគំនិតថ្មីណាអញ្ចឹងអ្វីដែលខ្ញុំនិយាយថ្ងៃនេះគឺថាចង់ឲ្យបងប្អូនធ្វើការចាប់អារម្មណ៍មួយថានៅពេលដែលបងប្អូនចង់ធ្វើអ្វីមួយទោះជាផលិតក៏ដោយឬក៏ជាសេវាកម្មក៏ដោយបងប្អូនត្រូវគិតថាផលិតផលរបស់ខ្លួនដែលយើងនឹងចេញទៅនេះការពិតមិនមែនថ្មីទេបាទថ្មីសម្រាប់តែខ្លួនយើងបើការពិតគេហៅថ្មីយើងចាស់គេណាបាទហើយសេវាកម្មដែលយើងនឹងបំរុងនឹងធ្វើហ្នឹងក៏អញ្ចឹងដែរការពិតមិនមែនជារឿងថ្មីទេបាទគឺជារឿងមួយដែលយើងយល់ថាថ្មីខ្លួនឯងទេការពិតក៏មាននៅក្នុងទីផ្សារនេះខ្ញុំនិយាយពីភាគច្រើនលើលុបអាចថា 90% ហើយដែលជាទូទៅមិនមែនជាថ្មីទេគឺជាអ្វីដែលមានត្រាប់ប៉ុន្តែដែលយើងយល់ថាថ្មីគឺគំនិតទេដែលថ្មីអញ្ចឹងទេខ្ញុំសូមដែលចង់ដាស់ដល់ស្មារតីឲ្យយើងចង់ចាំថានៅពេលដែលយើងចង់ធ្វើអ្វីមួយគឺសំខាន់ប៉ុតយើងត្រូវរកគំនិតថ្មីឲ្យឃើញបាទត្រូវរកគំនិតថ្មីឲ្យឃើញនៅពេលដែលយើងចេញបានគំនិតថ្មីនោះគឺវាហាក់បីដូចជាផលិតផលនោះវាថ្មីលើគេប៉ុណ្ណឹងនេះចំពោះផលិតផលបាទចំពោះផលិតផលចំពោះតម្លៃវិញធម្មតាការដាក់តម្លៃការកំណត់តម្លៃក្រៅពីយើងពិចារណាលើថ្លៃដើមក្រៅពីយើងពិចារណាលើការប្រកួតប្រជែងក្នុងទីផ្សារក្រៅពីយើងពិចារណាទៅលើពីគោលបំណងរបស់យើងដែលចង់បានកម្រៃចំណេញត្រឡប់មកវិញលើផលិតផលរបស់ហ្នឹងជាទូទៅគឺគោលការណ៍នៃយុទ្ធសាស្ត្រគឺគេឲ្យយើងគិតពីរយ៉ាងបាទ
dương bị cha nã bấy ấy mình bạn dương bị cha nã bấy ấy phần tay dương trâu chỉ chút sát dương trâu miền bồng cô pí để dương thực kịch tì muối cứ bồng này tì xa để dương trâu lụa trồn nhé lưu thu và bồng này tì xa để dương trâu lụa trồn dương tì trâu tì xa này mùi nà ok và tì xa này mùi nà và nâng phía xa ông lấy dương hao tha segmentation segmentation mình miền đây thay dương ai miền và là tập hall muối hay sẽ tại dương từ châu tì xa ban đằng tế bạn hỡi có dương mình ai vô và là tập hall cục mục từ châu tì xa tại muối ban thế ok bạn dân ca bích và là tập hall muối ai châu bồng này tì xa muối hay bởi dương trong châu bồng này tì xa chán dương ai đằng miền và là tập hall chán mục đầm bay ai châu bồng này tì xa chán chẳng cứ thấy chùm nói tì muối cứ dương trâu kết tới bồng này tì xa muối ná để dương trâu châu hỡi chùm nói tì pi cứ chùm hô đại dương châu được không thi giá dương trong châu nó cái lại nè bạn dương trong châu nó cái lại nè cái how positioning chùm hô nó mình đây giờ mấy ba chùm hô và trong nâng phải vô rừng đó là dương how tha positioning và positioning dương ưu tiên họ tha bồng này dương sầm ra chất châu không bồng này ti ra môi nâng này vấn đề chùm hô bao dương về tu tới tay dương châu nó cái lại nè về tu tới cứ thay dương miền ti tăng bay để dương từ châu miền ti tăng bay thiệt bạn dương châu nó cái lại cua dân cho nó cái lại một súng mà dân rước cái dân cho nó cái lại tiệp và bởi thân dân cho nó cái lại cuốc miền đây tha ca cầm nọt tầm lại bao nhiêu thợ cầm nọt ở thay trên kia ok và hai bởi thân dân cho nó cái lại một súng miền đây tha lụa và hai kia và hai lại ok nên là vậy thì việc không ai rồi sầm anh tính tới thành lụa đôi kia đôi ai thay giọt khó đấy đôi kia nè ok nên chỉ tụ tới dân lưu viện đó nè bốt ô tao bố tàu na đó bóc tàu lấy rồi kia chẳng đây nắng miền đây ta có show cả ra và phân ta miền này khác nó có đánh show nó thằng cao tụi mà có tranh plate đôi rồi vụt này phải chạy cao thì sắp ra muốn nhá cái phong tàu lụa mà đôi có phải cái này anh tranh plate nó đạp phải tụm buồn chẳng miền đây ta có show nó cả lại tiếp ok bạn show nó cả lại tiếp tranh máu cứ tha thôi ở cái mưa khơi tha con nó thọc chừng kỳ thứ nhất và thu thay chừng kỳ chẳng dốc nữa mà mọi thà thọc chừng kỳ cái đồ về thọc đòi thằng ngọt chẳng vậy tha thu thay chừng kỳ chẳng là ní cứ lúc chôn thú cho ca chùm cầm nọt chùm hô nó trong tầm đau từ nơi ca đã cầm nọt tầm lấy thay tới luôn trong show nó ti tăng mùi nè show nó cái lạnh lấy show nó cái lạnh mình trúng rồi show nó cái lạnh thao rồi show nó cái lạnh thu thay bạn đi cứ chia chùm hô bạn chứ ngờ lục sầm bát hạ đôi chia tơ tài đi vậy bạn pi chùm luôn pi để cho và lục sầm bát aiจะบรรทายมาpiตะบงในลกสมบัติมาบรรทายมาไว้ได้บรรทายtiết hayช่วยประทายมาปีชงกล่าวนี่คือทาตีมวย product ตีปีปลายทำไรตีใบ placement ตีบนนึง promotion นี่บ้านเช่นสมลงสุวรรณช่วยบำปิ้งบรรทายเป็นบ้านขอบคุณสวัสดีสัวสายช่วยมันของเตี้ยดิจิทัลตีปีอยู่มันช่วยกันนี่เนาะบ้านยืนยันปี 4P ขยมเกิดถ้าขยมจับอารมณ์จังเลยเจ็บแบบปนอยู่ใน PTP สั่นPTP คือยันปีกำไรบันไปนี้บงสมบัติกฎบันเลือกล้างคือแบบปนจมูกหนึ่ง product ให้หนึ่ง price ในหนึ่ง product นั้นขยมจังตีจำนวนอารมณ์ตัวสนิทชนระบบ CNC ดังอ้อจับอารมณ์ทายังจังลุผลิตภัณฑ์หรือก็เซวากรรมไอเกได้บ่าประเภทไอเกได้ให้สุธาต้าเนี่ยนาเก้จังปลาผลิตภัณฑ์มือก็เซวากรรมระบบยืนหนึ่งให้เนี่ยต่างอ้อนึ่งกอดเนยกับไหลหน้าตีตั้งระบบกอดเนยกับไหลหน้ากลมรัดปะจำนวนระบบกอดนึ่งยังไม่ได้บ่ามุกระบบกอดนึ่งยังไม่ได้ดึงแต่การดึงกันนั่งเอาวิลมอัดเหมือนเดิมบ่ามันยังได้ยังฟื้นตีซ้ายก็ได้ยังฟื้นอัดจุกใจได้บ่าอันนั้นเขาท่า product segmentation โดยบงสมบัติบันทึกลางจังให้ประกอบมาเทียบยังโจทย์ได้เขาท่า positioning product positioning บ่าให้บงสมบัติบันทึกลางบางโลโดยจะให้ไอ้ขยมกระจองไปเจาะมันติดได้กลมรัดเสียงนี่เราเวียงไอ้สหกรณ์ขนาดโต้มันได้ในขนาดช่วงในขนาดทมคือข้อนี้ตรังอะไร positioning นี่บ่ามนุษย์พิจารณาคือในเป็นแต่กอดสหกรณ์พิจารณาขนาดโตนี่คือกอดจับดานเพื่อกอดอัดขวาหากอดนั้นพมีพลายยาวอย่างไม่กอดดาวปันนากอดไอเด้กอดขึ้นกิจเฟืองจังโจกจิเฟืองจังไหนเก็บบางสลาโจกจิบางสลาจังไหนเก็บดาดำไรปันนึงโจกจิดาวทูทลายจังเกยอย่างเดิมกอดกระทั่งขยมมันมีดำไรขยมปันในปันไหนอัดบานกันจังเดบ่าให้ธรรมดาบริษัทยังอัดบ้าปีกุนน้ำลายระบายยังอัดบ้าปีเพียบพลายเกระบบผลิตภัณฑ์ระบายยังไอ้ยังไอ้ยังมีให้ไอ้ผมเป็นสิ่งใดในการบริษัทซาบานเต้ยังถือตีซาบยังนั่งอัดโจใจเลยจังกินมาจากบงเกมพอดคือทีมที่ยังอยู่เลยชุบาตาเนี่ยนาที่เจียเตะจนโกดาวยังประกาศบานยังไอ้ประกาศผลิตภัณฑ์ระบายยังบ้านให้ผมเป็นในทำ segmentation นั่งให้ยังไอ้นึกเคยยังปี position ยังไงบ่าบางการจุ่มโฮตีซามีประกาศสำหรับหลุดไอ้ยังเจนเลยตีซาเดินท่าใต้ยังจี leader
dương chỉ follower bao kế mới cái dương tới dương để cái nào dương bắt đầu từ sau cho mình kết mới cái dạng mày bà nên cứ riêng positioning hay bà sân thì dương bà positioning nên hay dương ở bạn đi trong cả đặt làm lại dương đang rồi sai cho thì dương cô đã làm lại phần nào dương mình hai pha cục con trong ca bị vô là tiện chỗ nói cái chưa tha dương làm lại phầnนั้นคือ3 room cho mìnhผลิตภัณฑ์มันก็สภาพการยังปรองหลวงนั่งบาทนี่คือจีจมโพชอบโลกสมบูรณ์อาจจะเป็นไทยไม่อันบันไม่ฮะโดยจีโลกประโยชน์แต่ในนงพีตีปีคือเรือทำลายนะแต่จะโลกอาจเป็นไทยปีที่เท่ปีที่ปีบ้านเท่แบบปีเซนเทียดนะปีเซนเทียดยังโจทย์ต่อ placement ให้หนึ่ง promotion เรื่อง placement ยังถือกระเทียดทาตาผลิตภัณฑ์มันก็สภาพการยังกระพงเดือดร้อนนั่งยังมันยังดังรวยใจถ่าเตะจนมันยังในกระไหลหน้ามันจังไงยังดังรวยใจยังเราไป placement มันยังดักระเบียบใหม่อุทธรณ์ถ่ายแล้วยังอุทธรณ์สมัยยังดูตึกสดบ่อยยังนึงในเรือทิพย์ซาสองให้มีตึกสดชานประเภทนะให้มินเนี่ยทำไรทลายมันแดนมินประเภทไรมินประเภทอะไรยังไงให้ยังเมื่อท่าบ่อยยังนึงคือยังไปเจอยังมือประเภทไรหรือมือก็ประเภทมือนึงตึกสดธรรมดาให้บ่อยยังไปเจอยังมือตึกสดธรรมดาทุกท่าตาเนี่ยนาเก้ไอหนึ่งติ้งโดยเฉพาะบ่อยยังนั่งบ่อยยังเตยดำบอลแต่งลายนะได้กูไปเจอบ่อยยังในกี่กระปุกถือรุ่ยสายหายนะบ่อยยังไอโจใจได้ปัญญายังเตรียมเที่ยวยังสบายโยธาท่ากี่ถือสองไงนึงกี่ถือโจใจกับปัญญาผู้ placement ยังบางส่วนที่ยังดังฉบับพิวบางยังในกลายนาที่ยังฟู placement นั่งอัตราเดียฉันบางยังก็ถ่ายแล้วตึกสดนั่งไปจีปลอดระบบสกมัยยังตูจังประเทศก็ได้เนี่ยน่าก็ตัวการปลาได้ตึกสดนั่งเลือกแรงแต่น้ำบอลกาวแต่น้ำบอลได้สัญญาแมนเทนดิฉันไปยังมาเผยบุญดีตนีไข่ฉันยังเรียบจำหยุดสร้างไฟเลยมันได้ยังหน้าก็ได้น้ำบอลในทิพย์ซาทมยังที่สำหรับตึกสดเองฉันไปจีโจพนมเปญเสียมเรียบบาดบองกรงมือเซนูเองยังเถอะแต่บาอุติฮอถ้าขยมเลือกมือเทียดปีสัปดาห์มันยมเลือกปีผลิตภัณฑ์ล้านมีนบีเอ็มดับยูทางไหนยมจองยัยปีแม็กซ์ได้ยิงสลับมือด้วยวิสเดียงแต่ขยันได้คือทลายด้วยขยันจังไปยังดังทำแม็กซ์ได้นั่นคือดมไหลทลายแต่จนไปยังคือพี่ฉันคือเหมือนลูกฮาท่าก่อนมีปลายจำนวนชานเหมือนเดิมยังอาจจะมาเลยทันเนี่ยเมียนให้หมกหมดบางคนนั่นก็ทมได้จังยังนึงจับดำดังเดียดท่าบางคนเนี่ยมีนให้กดมีปลายจำนวนชานจังกดทมจังส่วนท่าท่ากดพี่ฉันกดในอะไรนะคือกดในอะไรนั่นเลยตีประชุมชนนะตีประชุมชนตีประชุมชนให้ทีมสารทมเชียงเกย์สำหรับบุคคลนั่งพายจะเตอพนมเปญนี่ยิง placement นะ placement พนมเปญให้ประตอประเทศพายจะเตอเสียมเรียบพายนั่งไอเตอดอลกระพงสาวมาอย่างเตออันนี้ยังยิง placement ให้บัจจุดอลพี่จงคราวยังหาแต่ for พี่มันจังไงพี่จงคราวโจดเรื่อง promotion นึกน้อง promotion นั่งยังมีได้หลุมอัดบุญเซย์อย่างนี้เด็ดแต่เด็กขยมอันเลิกเป็นโยนปีสัปดาห์บนมาลองให้ยิมท่าเรื่องโปรโมชั่นนั่นคือได้ยังตัวอย่างไม่ยังประกาศยุติธรรมยังไม่ยังไปพิวนั้นจับอารมณ์บานดังบานลือให้จับอารมณ์จังสารระบองพระแล้วเปิดแต่พ่อมือกับสภาการไปยังกำปงแต่จังกดกุ้งถือติดสานั่งให้โปรโมชั่นนี่บาซันจีเนี่ยติดสานั่งก็ถือติดสาก็โยนลมปีโคยมโหดบอกคนไอเนี่ยเลยติดสาเต้เอาจะบ้าปีกุลสมบัติเปิดพ่อระบองยังคนไอเต้ยังถือโปรโมชั่นคือยังเฟลได้มาดองยังคาดต่างสตรองได้มาดองยังไอ้บอลลุยรอบเลียนตลาดเลยที่ซาใบเฟือกาบซับไซมันจะข้ามปันใต้ยังอัดจุกใจเลยยังเรือเนี่ยลุมาช่วยลุยังเป็นโยลยังบรรดานาวิไม่ก็ยังเนื้อแต่อัดจุกใจได้โดยซายังอัดบ้าปีโกยมโฮระบอยยังจังจังเรื่องโปรโมชั่นนี่สำคัญจังยังเกิดได้ยังจังจูนในตีนี้từหลบจุนทูไว้ให้เรื่องโปรโมชั่นนี่ไปยังยังติดเตี้ยยังส่งไทม์บันทึกจังไทม์ได้ปีดาวมาเป็นที่จังส่งเป็นเจ้าดอลปรีมัดได้กระพงแต่ทุกสนาท่าการนั้นยังจังผลิตใบมุ้ยหรือใส่ว่าใบมุ้ยคือสำคัญกลุ่มนัดทำไมสมเป็นเจ้าถ้ากลุ่มนัดทำไมสำคัญเชียงผลิตภัณฑ์ทำไมให้ประตอบมาเตี้ยในปีใดยังกำนัดตำไหลคือยังเตาโชว์เลยจุ่มโฮปีตีมุ้ยคือถ้าบ่มในตีซ่าใดยังเตาเฉียดโจลให้นั่งตีปีคือการใดตีตั้งใดยังเตากำนัดตำไหลนั่นจุ่มโฮตำไหลบ่ยังนั่นให้เตะตรงมุ้ยการใบใจกลุ่มนิ้งส้มใดở trăm tha dân miền tại bay đấy để dân cả này dân cầm nọt để cả bàn trai cầm nính cứ dân miền tại bay đi hơi bởi dân dây bay dây lấy cứ tha ca na dân thôi cả bàn trai cầm nính cứ miền đây thay dân rước cả lại nấu rước lâu đào chẳng dân rước cả lại ná ôi và là tập họ dân nâng tầm nấu hay dân rước lâu ná đây ôi và là tập họ dân nâng đào tại dân rước nơi cả lại nấu với mình túa khi ta nấu vừa ọt bà chỉ đánh tranh mình ai bữa sáng chị rước lâu đào nó vừa ọt trấu vì chuồn cao tới đào tới vì dư tiền kia thử tôi đó là anh ọt đào thì chuồn cá tấu mình đo sao tao mà đó nó thử tao lọp mà hồi với nhá nó thấy chuyện từ chuyện bị bắt chẳng thầm khăn phát rước cả lại nấu rước lâu đào hơi giờ rồi bịp đang rước cả lại nấu lâu đào nó chỉ tu tới miền bay rồi bịp
របៀបទី1យើងហៅថាភាសាអង់គ្លេសហៅ selective ពាក្យថា selective មានន័យថាយើងត្រូវរើសបាទយើងត្រូវរើសបើសិនជាយើងមកកំណត់ការជ្រើសរើសគូសកលវិញបាទបរោះត្រូវរើសនារីនឹងមិនចេះតែយកឲ្យតែគ្រប់នារីសិតតែអាចយកធ្វើប្រពន្ធបានទេហើយនារីក៏ត្រូវតែរើសដែរមិនមែនប្រកាសថាឲ្យតែគ្រប់បរោះសិតតែយកធ្វើជាស្វាមីបានដែរអញ្ចឹងគឺថាត្រូវតែរើសអាហ្នឹងយើងហៅថា selective ហើយជាក់ស្ដែងអ្នកទីផ្សារក៏អញ្ចឹងដែរផលិតផលមួយចំនួនគឺរើសអតិថិជនណាមិនអាចឲ្យតែឃើញមនុស្សសិតតែហៅថាអតិថិជនរបស់ខ្លួនបានទេវារើសអតិថិជនណាអញ្ចឹងយើងត្រូវណែមានយុទ្ធសាស្ត្រក្នុងការជ្រើសរើសហ្នឹងឲ្យបានត្រឹមត្រូវទី1ទី2ក្រោយពីយើងរើសបានហើយមានពេលខ្លះយើងមានយុទ្ធសាស្ត្រមួយថែមទៀតយើងហៅថា exclusive មានន័យថាជាការដាក់លក់ផ្ដាច់មុខបាទហើយមិនចម្លែកទេលោកធូយើងឃើញច្រើនកន្លែងយើងឧទាហរណ៍ថាក្រុមហ៊ុនបរិយខ្លះគាត់ទៅកន្លែងបុកពជាមួយហ្នឹងគឺថាគាត់សុំដាក់ទូបរិយផ្ដាច់មុខហ្មងអត់ឲ្យដាក់បរិយផ្សេងទេគឺថាដាក់តែបរិយរបស់គាត់បាទលើយើងឧទាហរណ៍គាត់ដាក់ផ្សេងផលិតផលផ្សេងអូខេឬក៏នឹងដែរបាទបើជាទូទៅបើថាយើងនិយាយពីរឿងថាផ្ដាច់មុខភាគច្រើនយើងមើលស្ថានីយ៍ប្រេងបាទស្ថានីយ៍ប្រេងធម្មតាតែកាលណាគាត់លក់ប្រេងណាប្រេងហ្នឹងមិនចឹងហ្នឹងជាលក្ខណៈ exclusive ណាអូខេសូម្បីតែប្រេងម៉ាស៊ីនដែលគាត់ដាក់តាំងនៅក្នុងហាងរបស់គាត់ហ្នឹងក៏តែជាទូទៅគាត់ថាផ្លាកលើកស្អីគឺជាទូទៅប្រេងម៉ាស៊ីននៅក្នុងហ្នឹងគឺត្រូវតែប្រេងហ្នឹងអីចឹងបាទអាហ្នឹងហៅថា exclusive ប៉ុន្តែក៏វាមានច្រើនដែរ exclusive អមបើដូចខាងខ្ញុំក៏យើងមានយុទ្ធសាស្ត្រ exclusive ដែរក្រោយពីយើងធ្វើយុទ្ធសាស្ត្រទី1ក៏យុទ្ធសាស្ត្រទី2ក៏យើងធ្វើចឹងដែរគឺយើងមានចរចាជាមួយនឹងdepot លក់គ្រឿងសំណង់មួយចំនួនហ្នឹងគឺថាយើងចរចាឈានដល់រហូតដល់គាត់ឲ្យគាត់លក់តែរបស់យើងបាទអរគុណហើយនឹងទី3គឺអាដែលយើងហៅថា mass ពាក្យថា mass មានន័យថាយើងអត់គិតទេព្រោះយើងច្បាស់ថាផលិតផលយើងកន្លែងណាក៏យើងលក់បានដែរបាទអញ្ចឹងនៅពេលដែលយើងគិតថាផលិតផលហ្នឹងយើងអាចធ្វើជា mass distribution បានឬក៏ជា mass placement បានអាហ្នឹងគឺមានន័យថាយើងរុញទៅវតែមកមានន័យថាកន្លែងណាក៏ចូលដែរអញ្ចឹងយើងត្រូវមើលថាតើរបស់យើងហ្នឹងទៅក្នុងរបៀបមួយណាបើសិនជារបៀប selective របៀបជ្រើសរើសគឺថាយើងត្រូវធ្វើការជ្រើសរើសច្បាស់ហើយបើសិនជារបៀបហ្នឹង exclusive អាហ្នឹងគឺថាយើងត្រូវរកកន្លែងណាដែលយើងអាចផ្ដាច់មុខបានហើយបើសិនជារបៀបថា mass មានន័យថាទៅណាអូខេបាទតាណាក៏ទទួលយកបានបាទអរគុណនៅក្នុងវគ្គទី1ក៏ឈានដល់ទីបញ្ចប់ហើយនឹងពិភាក្សាគ្នានៅវគ្គទី2និងវគ្គទី3ជាបន្តទៀតបាទហើយសម្រាប់ពេលនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណដែរចំពោះអ្នកឧបត្ថម្ភកម្មវិធីដូចជាក្រុមហ៊ុន Manulife ដែលជាក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតដែលផ្ដល់សេវាកម្មផ្នែកធានារ៉ាប់រងហើយ CJCC ជាមជ្ឈមណ្ឌលមួយដែលហៅថាសហប្រតិបត្តិការកម្ពុជាជប៉ុនដែលនឹងបណ្ដុះបណ្ដាលផ្នែកគំនិតសហគ្រិននិងអាជីវកម្មបងប្អូនដែលអាចចង់សិក្សាពីរឿងបង្កើតគំនិតថ្មីដោយលោកសម្បត្តិមានប្រសាសន៍មិញគឺអាចទំនាក់ទំនងនៅ CJCC ហើយមួយទៀតក្លឹបហាត់ប្រាណសុខៈផាកវេដែលជាក្លឹបមួយមានម៉ាស៊ីនហាត់ប្រាណមានអាងហែលទឹកក្តៅទឹកត្រជាក់អីហ្នឹងគឺថារបៀបទំនើបតាន់សម័យដើម្បីធ្វើយ៉ាងណាឲ្យសុខភាពអាចមាននិរន្តរភាពដើម្បីដឹកនាំជំនួយនឹងការងាររបស់ខ្លួនបាទសម្រាប់ពេលនេះសូមការញ៉ាំសម្រាប់មួយភ្លេចសិនបាទក្រុមហ៊ុនបុនរៀលធីគ្រប់ជាក្រុមហ៊ុនឈានមុខគេលើវិស័យអចលនទ្រព្យមានផ្ដល់សេវាកម្មរួមមានវិតម្លៃអចលនទ្រព្យប្រឹក្សាយោបល់អចលនទ្រព្យសិក្សាស្រាវជ្រាវអចលនទ្រព្យគ្រប់គ្រងអចលនទ្រព្យសម្រាប់ព័ត៌មានលម្អិតសូមទាក់ទងទៅកាន់សាខារបស់ក្រុមហ៊ុនយើងខ្ញុំតាមរយៈទូរស័ព្ទលេខ023 861 999បុនរៀលធីគ្រប់ទំនុកចិត្តបទពិសោធន៍វិជ្ជាជីវៈCJCC ជាមជ្ឈមណ្ឌលបណ្ដុះសហគ្រិននិងពង្រីកអាជីវកម្មផ្ដើមប្រតិបត្តិការដំបូងនៅប្រទេសកាណាដាជាង125ឆ្នាំមុន Manulife បានផ្ដល់ការការពារផ្នែកហិរញ្ញវត្ថុដល់អតិថិជនរាប់លាននាក់លើពិភពលោកពេលនេះមាននៅកម្ពុជាហើយសេវាធានារ៉ាប់រងអាយុជីវិត Manulife ជាអំណោយដ៏ប្រសើរបំផុតដែលបង្ហាញពីក្តីស្រឡាញ់និងការយកចិត្តទុកដាក់ចំពោះក្រុមគ្រួសារនិងមនុស្សជាទីស្រឡាញ់របស់លោកអ្នក
Manulife ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតដែលលោកអ្នកជឿទុកចិត្តចាប់ផ្ដើមដោយស្នាមញញឹមរាក់ទាក់ដើម្បីបញ្ចេញថាមពលតាមបច្ចេកទេសជាមួយប្រភេទកីឡានិងឧបករណ៍ជាច្រើនប្រភេទអារម្មណ៍ស្រឡះស្រស់ស្រាយទទួលបានរាងកាយសមសួនសុខភាពមាំមួនតាមក្តីប្រាថ្នាស័ក្តិសមបំផុតមិនថាគូស្នេហ៍ឬគ្រួសារក្លឹបហាត់ប្រាណសុខៈនាំមកនូវសុខុមាលភាពនិងជំនួយសម្រាប់លោកអ្នកក្លឹបហាត់ប្រាណសុខៈស្ថិតនៅតាមបណ្ដោយមហាវិថីម៉ៅសេតុងក្នុងអគារ Park2 ជាប់មជ្ឈមណ្ឌលកំសាន្តស្ប៉ាក